ជំរាបសួរបងប្អូនថ្ងៃនេះមកញ៉ាំស៊ុបមីតែម្ដងនេះអង្គរបស់យើងឃើញលលួយបងប្អូនពីថ្ងៃ3ថ្ងៃនេះយើងដល់បេះខ្ចប់ទេបងប្អូនតោះញ៉ាំដល់មួយថ្ងៃមានតែគួននេះបងប្អូនក្រោម
Oh, banyak. Si pek dah hai man khương mong uum lưu bần năng đồ si dô phô rơ.